15អ្នកបានស្លាប់ក្នុងការផ្ទុះយន្តហោះដឹកទំនិញមួយនៅភាគខាងជើងប្រទេសអ៊ីរ៉ង់យ៉ាងហោចណាស់មានមនុស្ស15អ្នកត្រូវបានសម្លាប់កាលពីថ្ងៃច័ន្ទក្នុងការផ្ទុះយន្តហោះ Boeing 707ជិតទីក្រុងការ៉ានៅភាគខាងជើងប្រទេសអ៊ីរ៉ង់នេះបើតាមទីភ្នាក់ងារសារព័ត៌មាននិស្សិតអ៊ីរ៉ង់ហៅកាត់ ISNA រាយការណ៍ក្នុងចំណោមអ្នកស្លាប់15នាក់ដែលជិះលើយន្តហោះនោះមាន14នាក់ជាបុរសនិងស្ត្រីម្នាក់10នាក់អាចកំណត់អត្តសញ្ញាណនិង5នាក់ផ្សេងទៀតត្រូវការការពិនិត្យ Zen Bontime នេះបើតាមប្រធានមជ្ឈមណ្ឌលឱសថនីតិវិជ្ជាបញ្ជានៃខេត្តអាប៊ើប្រាប់ឲ្យដឹងយន្តហោះដឹកទំនិញនេះមានអ្នកដំណើរជិះ16នាក់បានផ្ទុះឆេះក្នុងតំបន់រស់នៅមួយកន្លែងចម្ងាយ45គីឡូម៉ែត្រនៅភាគខាងលិចរដ្ឋធានីតេរ៉ាននេះបើតាមកាសែត ISNA ដកស្រង់សម្ដីប្រធានមជ្ឈមណ្ឌលសង្គ្រោះបន្ទាន់យន្តហោះនោះគ្រោងហោះទៅចុះនៅអាកាសយានដ្ឋានបាយ៉ាំរបស់ខេត្តការ៉ាប៉ុន្តែបានសម្រេចចុះចតនៅអាកាសយានដ្ឋានហ្វាតដោយហេតុផលមិនត្រូវបានដឹងខ្លះនេះបើតាមប្រធានសង្គមអត្តចារ្យក្រហមអ៊ីរ៉ង់ប្រាប់កាសែត ISNA បន្ទាប់ពីការចុះចតក្នុងអាកាសយានដ្ឋានខុសយន្តហោះនោះបានបាត់បង់ការគ្រប់គ្រងហើយរអិលចេញពីផ្លូវរត់ដោយបុកជាមួយអាកាសណៈនៅដែលទំនេរហើយឆាប់ឆេះឡើងយន្តហោះនោះបានហោះចេញពីរដ្ឋធានីប៊ីស្កេករបស់ប្រទេសកាហ្សាក់ស្ថានដោយមានដឹកទំនិញជាសាច់ទៅកាន់ប្រទេសអ៊ីរ៉ង់នេះបើយោងតាមសេចក្តីប្រកាសដោយផ្នែកទំនាក់ទំនងសាធារណៈរបស់កងទ័ពអ៊ីរ៉ង់បើយោងតាមរបាយការណ៍ចុងក្រោយបង្អស់យន្តហោះនោះជាកម្មសិទ្ធិរបស់កងទ័ពអ៊ីរ៉ង់